ហងមាន플ាស់យូសុំស្វាកុមស្ត្រីរងគ្រោះដោយសារពេទឈមបដើមអង្ក្រងនៅខេត្តកំពង់ស្ពឺនៅរទេះកំពង់សង្គ្របអំទាននៅពេទកាលម៉ែតដោយសារតែព័ត៌មានតាមបណ្ដាញសង្គមពីមាត់មួយទៅកានមាត់មួយថាស្ត្រីរងគ្រោះដោយពេទឈមបវះកាត់នៅខេត្តកំពង់ស្ពឺនោះបានស្លាប់ហើយតែព័ត៌មាននេះមិនប្រាកដទេ តាមពលសត្រីរងគ្រោះកំពុងសំគ្របបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតនៅឡើយហងមាន Flasnyu បានជួបប្តីសត្រីរងគ្រោះបានប្រាប់ថាបន្ទាប់ពីខ្លួនបានបញ្ជូនប្រពន្ធពីពេទ្យមួយទៅកាន់ពេទ្យមួយក្នុងស្រុកអស់ចិត្តហើយគឺបានបញ្ជូនទៅកាន់មន្ទីរពេទ្យប្រទេសវៀតណាមទៀតតែដោយសារអស់លុយខ្លួនក៏យកប្រពន្ធមកប្រទេសវិញប៉ុន្តែឥឡូវបញ្ជូនប្រពន្ធមកសម្រាប់ព្យាបាលនៅពេទ្យកាលម៉ែតបន្តទៅទៀត ចំណែកស្ថានភាពជំងឺរបស់ប្រពន្ធដូចធូរគ្រាន់បើបន្តិចតែនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ដល់ដែរទេដូច្នេះប្រពន្ធរបស់គាត់នៅរស់នៅឡើយទេលោកបន្តថាចំណែកបញ្ហាផ្លូវច្បាប់លោកសុំឲ្យអាជ្ញាធរចាត់វិធានការតាមផ្លូវច្បាប់ទៅលើមជ្ឈមណ្ឌលគ្លីនិកឲ្យមានភិបយុតិធម៌សម្រាប់ក្រុមគ្រូសាគាត់ផងប៉ុន្តែសម្រាប់ពេលវេលានេះគាត់ចង់បានការទទួលគ្រូត្រូវមួយរបស់ពេទ្យដែលធ្វើឲ្យគ្រូថ្នាក់ដល់ប្រពន្ធរបស់គាត់ជួយចិះថាវិការដើម្បីព្យាបាលប្រពន្ធរបស់គាត់ឲ្យ ជាសះស្បើយប្តីស្ត្រីរងគ្រោះបន្តថាសម្រាប់ពេលនេះខ្ញុំចង់ឲ្យប្រពន្ធរបស់ខ្ញុំគឺនៅរស់ប្រជាពលរដ្ឋរារាំងការចុះពិនិត្យក្រុមហ៊ុនអភិវឌ្ឍរបស់ក្រុមហ៊ុនគង្គមានទេរេឌីងដែលធ្វើឲ្យប៉ះពាល់ដល់ដំណាំរបស់ពួកគាត់មន្ត្រីចម្រុះចុះទៅពិនិត្យដោះស្រាយករណីក្រុមហ៊ុនគង្គមានទេរេឌីងដែលសុំអនុញ្ញាតវិនិយោគភ្នំដងព្រះត្រូវបានប្រជាពលរដ្ឋរៀងរារាំងដោយអះអាងថា គម្រោងនេះធ្វើឲ្យប៉ះពាល់ដីនិងដំណាំដែលពួកគាត់គ្រប់គ្រងអាស្រ័យផលហើយការនេះបានកើតឡើងកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022នៅភូមិអូអំបិលនិងភូមិក្លាកូនចាស់ក្រុងស្រីសព្វ័នគបជាក់ថាកាលពីថ្ងៃម្សិលមិញអភិបាលរងខេត្តបន្ទាយមានជ័យបានចោទទៅពីនិតនឹងរោគដំមកស្រៃផលប៉ះពាល់គម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុនគង់មានត្រេឌីងដែលមានបំណងវិនិយោគជាមរណីយដ្ឋានមជ្ឈមណ្ឌលពីពណ៌សន្តាគារម៉ូតែលសួនដំណាំសួន ធម្មជាតិនឹងសួនកំសាន្តរយៈពេល50ឆ្នាំតែបានដកថយទៅវិញក្រោយពីមានការប៉ះទង្គិចជាមួយអ្នកភូមិបើតាមប្រជាពលរដ្ឋនៅជើងភ្នំនិងចង្កេះភ្នំដងព្រះលើកឡើងថាពួកគាត់បានអាស្រ័យផលនឹងធ្វើចំការតាមដំណាំកសិកម្មយូរយាណាស់មកហើយគឺតកូនតចៅតាំងពីដូនតារៀងមកម្លេះសមត្ថកិច្ច ខ варто ខ្លួនបរិសុទ្ធម្នាក់ផល្លិតស៊ីភើស្នាក់នៅនឹងអតសញ្ញាណប័ណ្ណខ្លឡាញ់ខ្លាយកម្លាំងនគរបាលចម្រោះបានបង្ក្រាបទីតាំងបោះពុំមួយកន្លែងដោយខ варто ខ្លួនបរិសុទ្ធម្នាក់ពាក់ព័ន្ធទៅនឹងករណីផល្លិតស៊ីភើស្នាក់នៅនឹងអតសញ្ញាណប័ណ្ណខ្លឡាញ់ខ្លាយជួនសង្ស័យមានឈ្មោះរុនភៈគឺជាម្ចាស់ទីតាំងបោះពុំស្ថិតនៅភូមិវត្តភ្នំឃុំព្រំតូចស្រុកសម្រောင်းទូងខេត្តកំពង់ស្ពឺត្រូវបានខ варто ខ្លួនយកទៅសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការពាក់ព័ន្ធទៅនឹងការផល្លិតឯកសារសាធិ ដំណាក់ខ្ល្លែងខ្ល្លាយភាពមិនប្រក្រតីនេះដោយសារតែឈ្មោះផុននីតាបានយកសិភើស្នាក់នៅខ្ល្លែងខ្ល្លាយនោះទៅស្នើសុំធ្វើអតសញ្ញាណប័ណ្ណនៅច្រកចេញចូលតែមួយស្រុកសំរោងទងដោយពិនិត្យឃើញខុសឈ្មោះអធិកាខុសត្រានិងខុសហត្ថលេខាដោយសារតែឯកសារខ្ល្លែងខ្ល្លាយទើបមន្ត្រីជំនាញតាមស្រាវជ្រាវចាប់ខ្លួនជនសងសាយដល់ទីតាំងបោះពំនោះតែម្ដងសមាជិកបានរងឃើញម៉ាស៊ីនកុំព្យូទ័រ2ឈុតម៉ាស៊ីន printer ចំនួន4គ្រឿងម៉ាស៊ីន ot card ចំនួន1គ្រឿងម៉ាស៊ីនថតរូប មួយគ្រឿងក្រដាស់ផលិតអតសញ្ញាណប័ណ្ណមួយដុំឯកសារស៊ីភើស្នាក់នៅនឹងអតសញ្ញាណប័ណ្ណคล้ายๆមួយចំនួនទៀតផង រថយន្តដឹកទំនិញសំពីងសំពូងក្រឡាប់សង្កត់លើពូលរត់របោះធ្ងន់ម្នាក់រថយន្តមួយគ្រឿងបတ်អសកាត់ DN ដឹកទំនិញសំពីងសំពូងពីប្រទេសវៀតណាមចូលមកកាន់កម្ពុជាបានក្រឡាប់ងាជើងរៀបបាយទំនិញពេញផ្លូវហើយខ្ទាតទៅចំប្រជាពូលរត់ដែលកំពុងតែជិះម៉ូតូធ្វើដំណើរបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរត្រូវបញ្ជូនទៅសពេគ្រួសបន្ទាន់នៅកាន់បន្ទទី8ស្រុកកេរីវងគ្រោះថ្នាក់ចរាចរណ៍បង្កដោយខ្លួនឯងនេះបានកើតឡើងកាលពីថ្ងៃម្សិលមិញនៅខាងលិចច្រកទ្វារព្រំដែនអន្តរជាតិ ជាតភ្នំដិនស្រុកគិរីវងខេត្តតាកែវសមាជិកបានឲ្យដឹងថារថយន្តបង្ករនឹងទំនិញដែលធ្លាក់រាយប៉ៃនោះត្រូវបានគេយកចេញពីកន្លែងកើតហេតុអស់ទៅហើយនៅពេលនគរបាលចរាចរណ៍ស្រុកទៅដល់ហើយសមាជិកកំពុងតែស្ាវរកជ្រាវរកម្ចាស់រថយន្តដឹកសម្ភីងសពងនេះមកចាត់ការតាមផ្លូវច្បាប់ប៉ុន្តែបើតាមប្រភពពីអ្នកឃើញហេតុការណ៍វិញរថយន្តដែលក្រឡាប់នេះម៉ាកសាំងយ៉ុងពពណ៌សម្បក់ឥលឹកដែលមានប័ណ្ណអសរ DE N ពះស្លាកលេខប្រសេសនោះ 2A0590 ចំណាយជួនរក វិញក៏គេមិនតន់ស្គាល់ឈ្មោះនិងអត្តសញ្ញាណហើយរស់នៅមូរុថាណាព្រឹត្តប្រកាសនៅឡៃដែរគ្រាន់តែដឹងថារងរបួសធ្ងន់ប៉ុណ្ណោះនេះជាករណីទី2ហើយករណីរថយន្តដឹកលឺទំងន់និងដឹកសម្ភីសម្ពូនកើតឡើងនៅខេត្តតាកែវដែលករណីទី1ក៏បង្កឡើងដោយរថយន្តម៉ាក់សាំយ៉ាងដែរគឺដឹកมะ sau លឺទំងន់រហូតរហែកត្រង់ធ្លៀមมะ sau មានពេញដងផ្លូវ ក្មេងប្រុសស្រី4នាក់លងទឹកស្លាប់នៅពេលចុះរៀបខ្ចៅខ្ច້ອງក្នុងអតីតរំដៅដីក្មេងប្រុសស្រីចំនួន5នាក់ដែលនាំគ្នាចុះរៀបខ្ចៅខ្ច້ອງក្នុងអតីតរំដៅដីមួយកន្លែងដែលគេបោះបង់ចោលស្ថិតនៅភូមិព្រៃសំរោងឃុំដំណាក់អំពិលស្រុកអង្គស្នួលខេត្តកណ្ដាលកាពិថៃម្សលមិញបានលងទឹកស្លាប់ចំនួន4នាក់ចំណែកមួយនាក់ទៀតរួចផុតពីសេចក្តីស្លាប់សមាជិកបានលើកឡើងថាគ្រួសថ្នាក់ក្នុងចំណោមជនរងគ្រោះទាំង4នាក់នេះមានក្មេងស្រី2នាក់ត្រូវជាប្អូនភ្លោះនឹងគ្នា ស្រីណានិងឈ្មោះនីស្រីណាអាយុ13ឆ្នាំជាសិស្សចំណាយក្មេងប្រុស2នាក់ទៀតក៏ត្រូវជាបងប្អូនបង្កើតនាងដែរគឺឈ្មោះខាន់កំយ៉ាងអាយុ12ឆ្នាំនិងឈ្មោះខាន់តាណូអាយុ10ឆ្នាំសមតិកម្មបន្តថាបន្ទាប់ពីក្មេងប្រុសស្រីទាំង5នាក់បាននាំគ្នាចុះទៅរាវខ្សាច់ខ្សងនៅក្នុងអាដិរដរដីដែលគេបោះបង់ចោលខាងលើស្រាប់តែ4នាក់បានលងទឹកស្លាប់នៅសល់ក្មេងស្រីបីនាក់ដែលមន្ងលងទឹកបានរត់មកប្រាប់ឲ្យអ្នកជិតខាងជួយអន្តរាគមន៍មន្ត្រីរដ្ឋបាលស្រុកនគរបាល ពលハត់សេះនីយទាហានសកម្មថ្មាតពងនិងកងអន្តរាគម91ចំនួន90នាក់បានជួយអន្តរាគមរៀបរោងទើបឃើញសັບក្មេងរងគ្រោះសមាជិកជំនាញសនីដ្ឋានថាក្មេងប្រុសស្រីទាំង4នាក់ពិតជាស្លាប់ដោយសារលួងទឹកពិតប្រកາດមែនគុណលោកបកតោ ត្រូវបានគោះញញូដាក់បញ្ចូលក្នុងបញ្ជីបតិកភណ្ឌពិភពលោកផ្នែកវប្បធម៌អរូប័យកម្ពុជាបាននាំក្បាច់គុនលបកតោដាក់បញ្ចូលទៅក្នុងបញ្ជីបតិកភណ្ឌពិភពលោកផ្នែកវប្បធម៌អរូប័យនៃមនុស្សជាតិជាផ្លូវការហើយនេះតាមការបកខុសផ្សាយដោយភេកផ្លូវការសម្បត្តិជាតិនាយរដ្ឋមន្ត្រីកាលពីយប់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022គណៈកម្មាធិការអន្តររដ្ឋធម្មវិបាលដើម្បីការពីបតិកភណ្ឌអរូប័យនៃអង្គការយូណេស្កូបានសម្រេចគោះញញូ ចូលបញ្ជីគុណលោកកតោខ្ល ਾਇ ជាសម្បត្តិប َيْ តិកភ័ណ្ឌអរូបិយនៃមនុស្សជាតិនៅទីក្រុងរាបាតប្រទេសម៉ារុកនេះជាបញ្ជីទី7ហើយដែលកម្ពុជាបានដាក់វត្ថុធរផ្នែកអរូបិយបញ្ចូលក្នុងបញ្ជីប َيْ តិកភ័ណ្ឌពិភពលោកដែលមានដូចជារបាំប្រារិច្ចទ្របដាក់បញ្ចូលកាលពីឆ្នាំ2003លខោនស្រមោលស្បែកធំកាលពីឆ្នាំ2005រឿងរៀមកែកាលពីឆ្នាំ2014លបែងទាញព្រាត់កាលពីឆ្នាំ2015ចាបឯងវែងនៅឆ្នាំ2016លខោន ចូលត្រូវបានចុះបញ្ជីកាលពីឆ្នាំ2018និងគុនលោកបកតោត្រូវបានចុះបញ្ជីកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022មកសិលមិននេះដោយឡែកសម្បត្តិបតិកភណ្ឌពិភពលោកផ្នែករូបិយដែរកម្ពុជាបានចុះក្នុងបញ្ជីដែរនោះមានចំនួន4ដូចជាប្រាសាទនៅតំបន់រមណីយដ្ឋានអង្គរប្រាសាទប្រាវិហិសារមន្ទីរអ ுக ្រតកម្មប្រឡាយពូចសាសទูลស្ឡែងនិងប្រាសាទសំโบប្រៃគុកសូមអគុណចំពោះការគាំទ្រហាងមាសពលមេនផ្លាសញូ